ឯកឧត្តមស្នងសាវសខាបានប្រគេនបច្ច័យជាង57លានរៀលដល់វត្តទេព្រាំងស៊ីក្នុងពិធីបុណ្យសិទ្ធិទានព្រះវស្សាព្រឹកនេះឯកឧត្តមនីឯកឧត្តមស្នងសាវសខាអគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរៈភូមិន្ទនិងជាមេបញ្ជាការកងរាជអាវុធហត្ថលើផ្ទៃប្រទេសបានដឹកនាំកងរាជអាវុធហត្ថក្រៅអាវាតអញ្ជើញប្រពៃពិធី បុណ្យសិទ្ធិទានប្រសានៅវត្តទេព្រាំងស៊ីស្ថិតនៅក្រុមភេតតែនស្រុកពញាឮខេត្តកណ្ដាលនាព្រឹកថ្ងៃសៅរ៍ទី6ខែកក្កដាឆ្នាំ2019នៅក្នុងពិធីនេះផងដែរនាយឧត្តមសេនីយ៍បានប្រគេនបច្ច័យចំនួន 540សាប់ដុល្លារផងដែរបាទនេះគឺជាការយកចិត្តទុកដាក់មួយអំពីវិស័យពុទ្ធសាសនាដែលវិស័យពុទ្ធចក្រដែលឯកឧត្តមនាយឧត្តមសេនីយ៍សៅសុខាតែងតែបំភ្លេចនៅអំពីការបន់ទានឬការធ្វើអ្វីផ្សេងៗដែរដូចជាទោះជារវល់នៅក្នុងការការពារសន្តិសុខជូនរាជរដ្ឋាភិបាល ក៏ដូចជាការពារសន្តិសុខជូនថ្នាក់ដឹកនាំនិងការពាររាល់បទល្មើសផ្សេងៗដែរក៏ឯកឧត្តមនាយឧត្តមសេនីយ៍សៅសុខាបានដឹកនាំកម្លាំងក្រោមអាវាតទាំងអស់ដែលមានឯកឧត្តមអគ្គនីរងមេបញ្ជាការរងពេអឹមផ្ទៃប្រទេសនិងមន្ត្រីក្រោមអាវាតចុះទៅធ្វើបុណ្យសិទ្ធិទានប្រសានៅវត្តទេព្រាំងស៊ី នៅខុំប្រេតតែនស្រុកពញាឮខេត្តកណ្ដាលកាលពីថ្ងៃទី6ខែកក្កដាឆ្នាំ2019នេះគឺជាការយកចិត្តទុកដាក់ដល់ប្រពៃជាទីបំផុតចំពោះគុណបុត្រខ្មែរដែលនឹកឃើញដើម្បីឧទ្ទិសមគ្គឧទ្ទិសផលដល់បុព្វការីជនដែលមានមេត្តាបិតាគ្រូបាជាជាចាស់និងបុព្វបុរសដែលបានធ្វើពលីចំពោះជាតិមាតុភូមិនិងដើម្បីឧទ្ទិសមគ្គឧទ្ទិសផលឲ្យដល់ពួកគាត់ដើម្បីទៅកាន់សុគតិភពនិងឋានមួយដ៏សុខសានជារៀងរហូតបាទ Music Studio.